នៅលើលោកនេះរបស់ដែលស័ក្តិសមបំផុតសម្រាប់យើង គឺជារបស់ដែលយើងមាននឹងឯងរស់នៅរាល់ថ្ងៃអត់ខ្វះទេអ្នកនិយាយថាអានេះបានសមនឹងយើងអានោះបានសមនឹងយើងឡានធំមិនសមនឹងយើងផ្ទះធំមិនសមនឹងយើងបែបនេះបានសមបែបនោះបានសមតែអ្វីដែលសមនឹងយើងពិតប្រាកដគឺអ្វីដែលយើងកំពុងមាននឹងឯងលទ្ធភាពដែលយើងកំពុងមាននឹងឯងគឺជាអ្វីដែលស័ក្តិសមបំផុតសម្រាប់ជីវិតរបស់យើង អ្នកណាថាអីសមជាមួយយើងអត់សំខាន់ទេ សំខាន់ថាតើលទ្ធភាពរបស់យើងមានអ្វីដែលសមនឹងជីវិតរបស់យើងជិះម៉ូតូកញ្ចាស់តែម៉ូតូនឹងយើងខំមកលុយទិញវាវាជូនយើងទៅធ្វើការរាល់ថ្ងៃរស់នៅផ្ទះតូចរស់នៅផ្ទះជួលគេផ្ទះបងមលុះអានឹងជាផ្ទះដែលយើងជួលគេដែលយើងបង់គេដោយលុយញើសឈាមរបស់យើងវាជួយឲ្យយើងគេងលក់ស្រួលរាល់យប់វាជួយបិទបាំងភ្លៀងខ្យល់របស់យើងរាល់ថ្ងៃជិះឡានតូចជិះឡានទាបអានឹងជាលុយដែលយើងខំរស់ដើម្បីទិញវាវាជួយយើងឲ្យទៅធ្វើការរលុយរាល់ថ្ងៃយើងមានអីត្រូវរីករាយជាមួយអានឹងកុំរស់នៅដោយមានសម្ពាធកុំរស់នៅដោយគ្មានកម្លាំងចិត្តដើម្បីរស់កុំរស់នៅបែបល្វើល្វាយទៅតាមគេសន្មត់វាអត់ត្រឹមត្រូវទេអ្នកខ្លះរស់នៅចូលចិត្តប្រៀបធៀបខ្លួនឯងហើយបំបាក់ទឹកចិត្តខ្លួនឯងមែនតើខ្លួនឯងអន់មិនដូចគេខ្លួនឯងមិនទាន់ល្អដូចគេតតែមានដូចគេបានសមអីចឹងទៅភ្លេចគិតថាអ្វីដែលខ្លួនឯងកំពុងមានហ្នឹងណាគឺជារបស់ដែលមានប្រយោជន៍បំផុតហើយវាស័ក្តិសមបំផុតជាមួយនឹងលទ្ធភាពរបស់យើងកុំគិតថាជីវិតយើងតតែមានដូចគេបានសមតតែមានគ្រប់យ៉ាងដូចគេបានសមមែនទេលទ្ធភាពយើងផ្សេងលទ្ធភាពគេផ្សេងគេនិយាយឲ្យទៅបាត់ហើយអាយើងនេះនៅល្វើល្វាយចង់ធ្វើតាមគេទាំងគ្មានលទ្ធភាពអានឹងពេលខ្លះទៅជារឿងធំទៀតយើងអាចលើសបន្ទាត់ក្រហមចូលដល់ការជំពាក់បំណុលគេដោយសារតែរឿងចង់អត់មើលលទ្ធភាពនឹងក៏មានដែរការប្រៀបធៀបវាមិនអាក្រក់ទេប៉ុន្តែកុំប្រៀបធៀបរហូតដល់បំបាក់ទឹកចិត្តខ្លួនឯងកុំមើលងាយអ្វីដែលខ្លួនឯងកំពុងមានចាយវេរីថាអត់មានអីត្រូវខ្មាស់គេទេជិះម៉ូតូចាស់អត់មានអីត្រូវខ្មាស់គេទេនៅផ្ទះជួលនៅផ្ទះបងមលុះអត់មានអីត្រូវខ្មាស់គេទេជិះឡានទាបជិះឡានតូចអត់មានអីត្រូវខ្មាស់គេទេជីវិតយើងគឺជារបស់យើងលទ្ធភាពយើងគឺសំខាន់ណាស់កុំចង់ដូចគេជីវិតយើងជាយើងបើយើងធ្វើតាមគេបានណានាមកធ្វើជាយើងរស់នៅឲ្យសមតាមលទ្ធភាពដោយតែចាស់និយាយថាឃើញដំរីជុះកុំជុះតាមដំរីលទ្ធភាពយើងផ្សេងលទ្ធភាពគេផ្សេងធ្វើជាមនុស្សដាក់ខ្លួនឲ្យទាបកសាងមូលដ្ឋានគ្រឹះឲ្យរឹងមាំរស់នៅជាខ្លួនឯងមើលលទ្ធភាពខ្លួនឯងអត់មានអ្នកណាស្គាល់លទ្ធភាពយើងច្បាស់ជាងយើងខ្លួនឯងទេមានការងារធ្វើខំប្រឹងធ្វើការមានលុយខំប្រឹងសន្សំវិនិយោគខំប្រឹងរៀនចំណាយលុយលើរឿងដែលមានប្រយោជន៍កុំល្វើល្វាយទៅតាមគេថារឿងខ្លះវាសមនឹងភ្នែកគេប៉ុន្តែវាមិនសមនឹងឆ្នាំងបាយផ្ទះយើងទេកុំរស់ដើម្បីផ្គប់ភ្នែកគេមានប៉ុណ្ណាយើងរស់ប៉ុណ្ណឹងទៅត្រូវចាំថាពេលដែលយើងធ្លាក់រណ្ដៅយើងនឹងទទួលបានពាក្យតែមួយម៉ាត់ទេគឺចូលរួមសោកស្ដាយអ្នកឯងមិនគួរទៅជាបែបហ្នឹងទេហើយពេលនោះអ្នកដែលធ្វើរឿងមិនសមចំពោះខ្លួនឯងនិងគ្រួសារគឺមានតែយើងម្នាក់គត់មនុស្សមានតម្លៃរស់នៅឲ្យលើសពីពាក្យថាលុយនៅក្នុងសង្គមយើងនៅពេលជួបគ្នាម្ដងម្ដងមនុស្សយើងតែងតែឲ្យតម្លៃគ្នាប្រៀបធៀបគ្នាមើលគ្នាតារឿងលុយហ្នឹងអ្នកដែលមានលុយច្រើនក៏ត្រូវបានគេគោរពយកចិត្តទុកដាក់អីចឹងតែហើយអ្នកដែលមិនសូវមានលុយហ្នឹងក៏មិនសូវមានអ្នករាប់អានអីចឹងតែអារឿងដែលយ៉ាប់មែនតែននោះគឺអ្នកមានមែនតែនគេមិនសូវស្អប់អ្នកអត់ប្រមាណទេណាស់តែអ្នកអត់ដូចគ្នាហ្នឹងវាទៅជារើសអើងគ្នាស្អប់គ្នាមិនចូលចិត្តគ្នាហើយទៅចូលចិត្តតែអ្នកមានលុយអីចឹងទៅក្នុងសង្គមនេះមានរឿងពីរដែលខ្ញុំចង់ផ្ដាំទៅបងប្អូនទាំងអស់គ្នាទីមួយកុំឲ្យតម្លៃទៅលើមនុស្សតែរឿងលុយនឹងពេកបើអ្នករាប់អានមនុស្សដែលមើលឃើញតែលុយរបស់គេហើយអ្នកដែលមិនសូវមានលុយគឺយើងអត់រាប់អានតែម្ដងអានឹងគេហៅថាមនុស្សមុខលុយហើយច្បាស់ណាស់នៅក្នុងសង្គមនរណាក៏ត្រូវការលាភសក្ការៈដែរប៉ុន្តែវាត្រូវស្ថិតនៅក្រោមបន្ទាត់នៃសិលធម៌ដូចគ្នាធ្វើអីកុំឲ្យវាហួសហេតុពេកពេលខ្លះកុំជឿពេកអាលុយឬក៏ទ្រព្យសម្បត្តិដែលបងប្អូនបានឃើញហ្នឹងពេលខ្លះជារបស់ពាក់ស្លាបទេអ្នកមានពិតប្រកបពេលខ្លះមាសមកហ៊ុនគេមិនចង់ពាក់ផងហើយបើនិយាយរឿងលុយវិញគេអត់ខ្វះទេតែគេមិនមែនជាមនុស្សសម្ញៃអ្នកមានខ្លះគេចង់ឲ្យយើងឃើញតែអ្វីដែលគេចង់ឲ្យយើងឃើញតែប៉ុណ្ណឹង។ ហើយបើសិនជាយើងយកទឹកលុយទៅវិភាគទៅលើពួកគេ អានឹងជាកំហុសធំណាស់នៅក្នុងជីវិតរបស់យើងកុំមើលមនុស្សតែសម្បកក្រៅកុំឲ្យតម្លៃមនុស្សតែលើទ្រព្យដែលគេសម្ញែងវាជាទម្លាប់អាក្រក់ណាស់សម្រាប់មនុស្សយើងទី2កុំប្រាថ្នាឲ្យនរណាម្នាក់មករាប់អានយើងព្រោះតែលុយអសោះបើសិនជាគេគិតថាយើងក្រហើយគេមិនរាប់អានយើង អ្នកមិនចាំបាច់ទៅតតាំងជាមួយនឹងគេទេ មានឬមិនមានប្រហែលជាខ្លួនឯងនឹងដឹងច្បាស់ហើយមែនទេដើរចេញទៅ ហើយក៏កុំប្រាថ្នាចំណងមិត្តភាពធននេះអីវាគ្មានតម្លៃណាមួយឯមកជួយឲ្យជីវិតរបស់អ្នករីកចម្រើនទៅថ្ងៃមុខទេ អ្នកសាកគិតទៅមើលថ្ងៃនេះគេរាប់អានយើងដោយសារតែយើងមានលុយគេមិនបានរាប់អានយើងដោយសារសន្តានចិត្តឬក៏គុណតម្លៃណាមួយរបស់យើងទេ គឺគេរាប់អានលុយរបស់យើងចុះថ្ងៃណាដែលយើងអត់មានលុយយើងនឹងឈឺចាប់ខ្លាំងជាងនឹងទៅទៀតនៅថ្ងៃមុខកុំរាប់អានមនុស្សសម្លឹងឃើញតែលុយរបស់គេ ហើយក៏កុំប្រាថ្នាឲ្យគេរាប់អានយើងដោយសារទឹកលុយដូចគ្នាកុំខឹងគេកុំស្អប់គេ គ្រាន់តែដកឃ្លាទៅឲ្យឆ្ងាយទៅបានហើយស្វែងរកមិត្តភាពណាមួយដែលជួយឲ្យជីវិតរបស់អ្នករីករាយជីវិតរបស់អ្នករុងរឿងទៅថ្ងៃមុខនេះហើយជាក្តីសុខពិតប្រាកដនៅក្នុងជីវិតរបស់យើងមាន quote មួយគេសរសេរថាការសងសឹកដ៏ល្អបំផុត គឺរស់ឲ្យល្អជាងមនុស្សដែលធ្លាប់ប្រមាថមើលងាយយើងខ្ញុំអាន quote មួយនេះហើយខ្ញុំចាប់អារម្មណ៍ quote នេះមែនទែន quote មួយនេះគឺបង្ហាញយើងឲ្យចេះរឹងមាំជាមួយនឹងសភាពការជីវិតរបស់យើងមែនទែននៅពេលដែលគេមើលងាយប្រមាថមកលើយើង យើងត្រូវចេះទាញសភាពការទាំងអស់ហ្នឹងឲ្យកើតជាកម្លាំងដើម្បីវិវត្តខ្លួនឯងទៅមុខពេលខ្លះវាឈឺចាប់មែនទែននៅពេលដែលគេប្រមាថមើលងាយយើងប៉ុន្តែបើសិនជាយើងចំណាយពេលវេលាចំណាយអារម្មណ៍ឬក៏តន់តោទៅតាមពាក្យប្រមាថមើលងាយទាំងអស់ហ្នឹងយើងប្រហែលជាមិនអាចរីកចម្រើនទៅមុខបានទេបើគេប្រមាថមើលងាយយើងយើងត្រូវតែចេះឈឺចាប់ជារឿងពិតមួយយើងត្រូវតែចេះឈឺចាប់មនុស្សខ្លះមានទស្សនៈមួយថាកុំឈឺចាប់ជាមួយនឹងសម្ដីអ្នកដទៃពេលខ្លះទស្សនៈមួយនឹងវាធ្វើឲ្យយើងខ្សោយទៅវិញទេគេប្រមាថយើងយើងត្រូវតែឈឺចាប់ត្រូវតែចងចាំអត់មានរឿងអត់ឈឺចាប់ទេគេប្រមាថមើលងាយយើងយើងត្រូវតែឈឺចាប់គ្មានការឈឺចាប់គ្មានការរើបំរាស់ទេគ្មានការឈឺចាប់គ្មានការចងចាំទេគេប្រមាថយើងយើងត្រូវតែចងចាំគេប្រមាថយើងយើងត្រូវតែឈឺចាប់ហើយកុំឲ្យគេប្រមាថយើងម្ដងហើយម្ដងទៀតទៅលើរឿងដដែលដដែលហ្នឹងចេះឈឺចាប់ចេះកែប្រែចេះវិវត្តខ្លួន យើងទេជាអ្នកចំណេញគេប្រមាថយើង តែចុងក្រោយ យើងជាអ្នករីកចម្រើនច្រើនជាងមុនកែច្នៃការប្រមាថមើលងាយឲ្យទៅជាកម្លាំងចិត្តនៅលើលោកនេះមានតែមនុស្សមានលទ្ធផលទេទើបគេទទួលស្គាល់យើងគេប្រមាថយើងយើងត្រូវតែចាំទុក តែកុំខាតអារម្មណ៍កុំខាតពេលកុំបណ្ដោយឲ្យខ្លួនឯងលងនឹងពាក្យមើលងាយទាំងអស់ហ្នឹងឆ្នៃវាឲ្យទៅជាកម្លាំងចិត្តឆ្នៃវាឲ្យទៅជាធម៌ពលខំប្រឹងងើបពីកន្លែងដែលគេមើលងាយយើងហ្នឹងហើយត្រូវចាំថាសំឡេងដែលមើលងាយយើងហ្នឹងវានឹងរសាត់បាត់ទៅ នៅពេលដែលយើងធ្វើការងាររបស់យើង មានលទ្ធផលល្អបំផុតធ្វើមនុស្សមិនអាចអោនរហូតបានទេពេលខ្លះក៏ត្រូវងើយមុខឡើងដែរឈ្ងោកពេកវាអាប់រាសីទ្រគេពេកគេអាចនឹងឡើងចាងមើលងាយយើងវិញក៏ថាបានដែរធ្វើជាមនុស្សកុំប្រាថ្នាអាការអាណិតអាសូរនឹងច្រើនពេកគេអាណិតយើងជារឿងល្អតែក្តីអាណិតមិនអាចធ្វើឲ្យយើងកើតជាអ្នកខ្លាំងកើតទេអ្នកឈឺចាប់ទេនៅពេលដែលគេនិយាយថាយើងជាមនុស្សគួរឲ្យអាណិតជនជាតិយើងជាជនជាតិគួរឲ្យអាណិតយើងមានអារម្មណ៍បែបណាមនុស្សដែលខ្លាំងគឺជាមនុស្សដែលមានតម្លៃធ្វើឲ្យគេត្រូវការយើងធ្វើឲ្យគេគោរពយើងធ្វើឲ្យគេឲ្យតម្លៃយើង មានដង្ហើមដកខ្លួនដែរពេលខ្លះគេអាណិតយើងមិនមែនជារឿងអាក្រក់ទេប៉ុន្តែនៅពេលដែលយើងផ្ដេកផ្ដួលច្រឡំថាការអាណិតនឹងជាចំណុចពិសេសរបស់យើងយើងគ្មានថ្ងៃក្លាយជាមនុស្សមានតម្លៃបានទេយើងត្រូវចាំថានៅពេលដែលយើងទន់សោយយើងតែងតែរងនៅការឈឺចាប់ដោយការប្រមាថមើលងាយម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតហើយយើងនៅតែរងការប្រមាថឥតឈប់ឈរនៅពេលដែលយើងមិនអាចក្លាយជាមនុស្សម្នាក់ដែលរឹងមាំដោយខ្លួនឯងបានងើបឡើង។ យើងអត់អន់ពេកទេនៅពេលដែលយើងខ្លាំងទោះគ្មានអ្នកណាអាណិតអាសូរយើងក៏យើងមានតម្លៃស្មើមុខស្មើមាត់ជាមួយគេដែរធ្វើជាមនុស្សកុំប្រាថ្នាការយោគយល់ពីគេច្រើនពេកពេលខ្លះវាជារឿងឈឺចាប់ណាស់នៅពេលដែលយើងមិនប្រឹងប្រែងនៃខ្លួនឯងហើយបែរជាដេកចាំរំពឹងការយោគយល់ពីអ្នកដទៃខ្ចីដង្ហើមគេមកដករហូតភ្លេចប្រឹងប្រែងនៃខ្លួនឯងនៅពេលដែលយើងរំពឹងទៅលើនរណាមួយខ្លាំងពេកនៅពេលដែលគេលែងយោគយល់យើងវាជារឿងឈឺចាប់ណាស់សម្រាប់យើងយើងត្រូវតែជាមនុស្សម្នាក់ដែលមានតម្លៃដោយខ្លួនឯងគេយោគយល់យើងយើងក៏សប្បាយចិត្តតែបើគេមិនយោគយល់យើងក៏យើងអត់ឈឺក្បាលដែរត្រូវចាំថាគ្មានអ្នកណាមកយោគយល់យើងរហូតទេហើយក៏គ្មានការយោគយល់ណា ដែលធ្វើឲ្យយើងក្លាយជាមនុស្សរឹងមាំបានដែរពិភពលោកនេះមានតែយើងខ្លាំងទេទៅគេស្វាគមន៍យើងដោយក្តីរីករាយចុកចំណោមជាមួយគេនៅពេលដែលអ្នកហត់នឿយទន្ទិញពាក្យទាំង5ឃ្លានេះនៅក្នុងចិត្តហើយបន្តដំណើរទៅមុខទៀតទី1ការហត់នឿយមិនអាចសម្លាប់យើងបានទេមនុស្សយើងមិនស្លាប់ដោយងាយពេកទេបើត្រឹមតែធ្វើការឲ្យអស់ពីចិត្តហូបឆ្អែតគេងលក់អារម្មណ៍ល្អស្អែកមានកម្លាំងបន្តដំណើរទៅមុខទៀតមនុស្សយើងរឹងមាំពេកហើយខួរក្បាលរបស់យើងអស្ចារ្យមែនទែនវាមិនបណ្ដោយឲ្យយើងស្លាប់ងាយងាយពេកទេប្រឹងប្រែងគឺជាផ្លូវដ៏ល្អបំផុតនៅក្នុងជីវិតរបស់យើងហត់អាចសម្រាកបន្តិចបាន តែសូមកុំបោះបង់ផ្នត់គំនិតប្រឹងប្រែងចេញពីក្នុងខ្លួនឲ្យសោះទី2យើងហត់យូរមកហើយហត់បន្តិចទៀតក៏មិនអីដែរ COVID យើងអាចឆ្លងបាន វិបត្តិសកលក៏យើងអាចឆ្លងបាន យើងមិនមែនជាមនុស្សធម្មតាពេកទេអ្នករឹងមាំសម្បើមមែនតើហត់នឿយយូរណាស់មកហើយហត់នឿយបន្តិចទៀតក៏វាមិនអីដែរស្អីក៏ដោយក៏វាត្រូវការពេលវេលាហត់តែកុំបោះបង់ថាមិនត្រូវថ្ងៃស្អែកជាថ្ងៃឲ្យផលនៃការខិតខំរបស់អ្នកក៏ថាបានខំប្រឹងបន្តទៀតត្រូវចាំថានៅមានអ្នកផ្ទះរងចាំផ្ទះដៃអបអរសាទរទៅកាន់អ្នកទី3យើងហត់នឿយតែយើងមានឱកាសបំពេញក្តីស្រមៃខ្លួនឯងអ្នកអាចគិតថារឿងដែលអ្នកកំពុងធ្វើជារឿងហត់នឿយជារឿងដែលគួរឲ្យធុញទ្រាន់មែនទែនប៉ុន្តែអ្នកចាំថាមនុស្សមិនតិចទេដែលគ្មានវាសនាសូម្បីតែធ្វើការដែលខ្លួនឯងស្រឡាញ់បើយើងកំពុងធ្វើការងារណាមួយដែលខ្លួនឯងកំពុងស្រឡាញ់ហត់បន្តិចដកឃ្លាបន្តិចទៅហើយបន្តដំណើរទៅមុខទៀតអ្នកជាមនុស្សសំណាងណាស់ដែលមានពេលវេលាគ្រប់គ្រាន់បានដាក់ដៃចុះធ្វើការងារដែលខ្លួនឯងស្រឡាញ់ស្របពេលដែលមនុស្សជាច្រើនទៀតគ្មានឱកាសសូម្បីតែរកខ្លួនឯងឃើញនៅក្នុងការងាររបស់ខ្លួនទី4យើងហត់តែយើងមានអីហូបគ្រប់គ្រាន់អ្នកដឹងទេថាអ្នកកំពុងតែខំប្រឹងខណៈពេលដែលមនុស្សជាច្រើនទៀតកំពុងខ្ជះខ្ជាយពេលវេលា ហើយរស់នៅទាំងខ្វះមុខខ្វះក្រោយ ខ្លះវេទនាក៏មានដែរអ្នកខ្លះចង់បានដូចអ្នកណាស់តែគ្នាគ្មានឱកាសគ្មានលទ្ធភាពគ្មានសមត្ថភាពមកធ្វើការដូចអ្នកហើយពួកគេកំពុងលំបាកជាងអ្នកទៅទៀតដូណាល់ត្រាំគាត់និយាយថាខ្ញុំមានសំណាងណាស់ដែលខ្ញុំមានពេលខិតខំប្រឹងប្រែងធ្វើការអ្នកកំពុងដេកហើយខ្ញុំកំពុងប្រឹងអ្នកគ្មានថ្ងៃយកឈ្នះខ្ញុំបានទេទី5អ្នកគ្រាន់បើជាងយើងគេមិនទាន់ឈប់ផងយើងគ្មានហេតុផលណាដែលត្រូវត្អូញត្អែពីជីវិតរបស់យើងឡើយអ្នកគ្រាន់បើជាងយើងគេមិនទាន់ឈប់វិវត្តខ្លួនផងយើងក៏គួរតែមើលគំរូពួកគេផងដែរគ្មានអ្នកគ្រាន់បើណាម្នាក់ដែលមិនឆ្លងកាត់ការខំប្រឹងឡើយកុំស្ដាយកម្លាំងគេងលក់ហូបឆ្អែតមានកម្លាំងវិញហើយបើយើងមិនខិតខំតើអ្នកណាមកខិតខំជំនួសយើងប្រឹងរៀនប្រឹងធ្វើប្រឹងស្វែងយល់ជីវិតអ្នកនឹងរីកចម្រើន។